បាទសូមជម្រាបសួរបងប្អូននៅក្នុងឡានស្មុកFacebook ថ្នាក់ពីរនេះគឺខ្ញុំស្ថិតនៅក្នុងផ្លូវចាស់មួយដែលជាផ្លូវមកពីខេត្តស្រុកកែវសីមាទៅកាន់ខេត្តមណ្ឌលគិរីគឺនៅទឹកដីមណ្ឌលគិរីបាទហើយផ្លូវនេះគឺផ្លូវមួយមកពីខេត្តកោះចេះផងដែរហើយគឺជាផ្លូវមួយដែលអាចនិយាយថាពីមណ្ឌលគិរីទៅភ្នំពេញបាទតែផ្លូវនេះគឺបានចរាចរណ៍កាលពីជំនាន់តរាំងវាសូមធ្វើការចែករំលែកទៅទៅនឹង ប្រវត្តិខ្លះៗហើយនឹងតំបន់នេះតាមពិតទៅតំបន់នេះគឺជាតំបន់មួយដែលជាតំបន់ព្រៃក្រាស់មែនទែនបងប្អូនសឹងថាជាតំបន់ព្រៃទាំងអស់តែម្ដងហើយព្រៃនេះគឺជាព្រៃមួយដែលមិនមែនជាប្រភេទឈើតូចៗទេពីមុនគឺមានបេងនីងនួនកកកគីឈើទៀលអីគឺមានគ្រប់បែបយ៉ាងមានគ្រប់ប្រភេទនៃព្រៃឈើនៅតំបន់នេះប៉ុន្តែមកដល់សម័យបច្ចុប្បន្ននេះឃើញថា ប្រភេទនៃឈើដែលមានតម្លៃទាំងអស់នោះត្រូវបានបាត់បង់នៅសល់តែឈើដែលមានតម្លៃតូចតាចហើយឈើអត់ត្រូវប៉ាន់បាទឈើដែលដូចជាធ្នងនិងនួនបេងអីហ្នឹងអស់ហើយបាទហើយនេះគឺជាការចែករំលែកមួយពីតំបន់ដាច់ស្រយាលនេះហើយសង្ឃឹមថាបងប្អូនចូលរួមជួយថែរក្សាការពារព្រៃយើងហើយលើកទឹកចិត្តដល់បងប្អូនជាប្រជាពលរដ្ឋជាពិសេសសហគមន៍នៅមូលដ្ឋានហ្នឹងឲ្យគាត់បានការពារព្រៃនឹងបងផងដែរ យើងត្រូវតែចូលរួមទាំងអស់គ្នាដើម្បីការពារព្រៃដល់ស្រស់ស្អាតបែបនេះដើម្បីជួយទៅដល់បរិស្ថានយើងឲ្យល្អជាពិសេសថ្មីថ្មីនេះឃើញថានៅស្រុកខ្មែរយើងក៏កម្ដៅក៏មិនណយដែរបាទនេះ40%អង្សានេះវាជាកម្ដៅមួយដែលគួរឲ្យកត់សម្គាល់ដែលបណ្ដាលមកពីការកាប់បំផ្លាញព្រៃឈើបណ្ដាលមកពីគេហៅថាបាតុភូតធម្មជាតិកាលណាអស់ព្រៃលែងមានទឹកភ្លៀងអាចមានតិចហើយវាជាការ បង្កឲ្យមានផលលំបាកទៅដល់បងប្អូនប្រជាកសិករសម្រាប់ធ្វើស្រែចម្ការដោយសារកង្វះទឹកភ្លៀងហើយកង្វះទឹកភ្លៀងបណ្ដាលមកពីអីបណ្ដាលមកពីការបំរែមរួចកាសធាតុបំរែមរួចកាសធាតុបណ្ដាលមកពីអីគឺបណ្ដាលមកពីការបាត់បង់ព្រៃឈើអញ្ចឹងបងប្អូនស្វែងយល់ទាំងអស់គ្នាការដែលបាត់បង់ព្រៃឈើវាប៉ះពាល់ទៅដល់មនុស្សសិជាតិយ៉ាងម៉េចបាទដូច្នេះខ្ញុំមិនមែនជាអ្នកដែលមានជំនាញអ្នកដែលមានបច្ចេកទេសអីទេគ្រាន់តែជា បបិសោតដែលខ្ញុំបានយល់ដឹងខ្លះៗតាមប្រព័ន្ធអ៊ីនធឺណិតតាមរយៈនៃការសិក្សាស្រាវជ្រាវនិងបបិសោតការងារដែលខ្ញុំធ្វើការងារជាមួយនឹងសហគមន៍ជាមួយនឹងអ្នកមានជំនាញព្រៃឈើមួយចំនួនដូច្នេះការសិក្សារៀនសូត្ររបស់ខ្ញុំឃើញថាបាតុភូតទាំងអស់នេះវាធ្វើឲ្យប៉ះពាល់ទៅដល់ជីវភាពរស់នៅទៅដល់មនុស្សលោកដោយសារតែទង្វើរបស់មនុស្សកាលណាដែលយើងកាប់បំផ្លាញព្រៃឈើខ្វះការចូលរួមថែរក្សាខ្វះការការពារ វិធ្វើឲ្យព្រៃឈើរបស់យើងវាអាចផុតពូជនៅប្រភេទនៃឈើមានតម្លៃដូចជាបេងនិងនួនធ្នងកគីអីហ្នឹងគឺបាត់បង់ហើយអញ្ចឹងសម្រាប់កូនចៅចំនួនក្រោយរបស់យើងតើគាត់បានស្គាល់ដែរឬអត់ហើយតើពួកគាត់រស់នៅបែបណាបាទហើយជាពិសេសសម្រាប់ជនជាតិដើមភាគតិចនោះគឺឃើញថាគាត់មិនអាចទៅលក់ដូរគាត់មិនអាចទៅធ្វើអ្វីមួយដោយបងប្អូនខ្មែរឬក៏បងប្អូនចិនដែលគាត់មានបបិសោតគាត់អាចលក់ដូរដីតូចក៏គាត់អាចរស់នៅបាន